คือที่แต่ยมนี่ตัวบ้องยมคอtới lỗ được xuống nhưng mà kho bị khang ấy xì ra chẳng đó thở thấy toàn tiết cho nó có còn bàn chưa trẻ lời nhóm còn trong ao còn nó vừa ca này nó mình mà lời biên tập lời rap quạt thà trong biên tập rap lương thực chất bị khang ấy gì raแต่แต่ตอนtới nó làm bài ở còn nó ban từ tour cầm ráy đại chuyên tập rapบอกสิ่งที่ได้ร้อนชุนสำหรับกอดและเชียร์แต่ชุนฉะนั้นชุนนั้นรู้ทั้งตัวตามการในนอนน้องตอนนั้นยังมันล้ำกอดนั้นห้ามเชียร์เลยโก้สงัดเลยปลาวิธีซะกุนโบกดอกทำไมเอาบางเชียร์เลยโก้สงัดตกนั้นห้ามว่าเอาจอมมันแต่แล้วแต่พอได้ยงกุนนั่นคือมันอาจเอากอดนั้นดังหายยงนั้นจอมบางเลยโก้สงัดเป็นครั้งชุนนั้นรู้เต็มยังตึกในสุรดอนยังบ้านในคนนั่งปีขังชนหนึ่งครูให้มาเกียรติแบบตัวปีบ้านเลยก็สงัดปีชนร้อยยุ่งของบ้านรับโชคต้องเข้าในสีดาบอกว่าโยมบอกแล้วทำไมดอกละแล้วต้องเข้าในสีดาถึงบอกว่าเป็นเมียนถ้าไปบ้านให้ยังเอาเป็นนะคะโชว์รวมถือการเทียบสมุนจังไปบ้านตึกละนักให้ยุ่งใต้ในเมียนเอาtừ trong khi chúng ta đọc tập rap hay chạy thì tam sạch rap đại miền không nào ลองเมาส์ยังคือพอจะประมาณเลยคือខ្ញុំធ្វើជាច្រើនលើកដល់មហាតាំងពីឆ្នាំ2020មុខ22ខ្ញុំបានជាប់ពីបាត់ជាប់អុកហ្នឹងមួយសាចូលដល់ថ្ងៃឆ្នាំ2023ខ្ញុំចេញវិញប៉ុន្តែខ្ញុំបានសម្រាប់កែខ្លួនបានមួយឆ្នាំសម្រាប់ឆ្នាំ2023 2024ខ្ញុំអត់មានប្រព្រឹត្តអីទាំងអស់ខ្ញុំនៅផ្ទះតែសម្រាប់ឆ្នាំចាប់ពីឆ្នាំ2024ដល់ឆ្នាំ2021នេះអំឡុងពេលប្រហែល2ឆ្នាំនេះខ្ញុំបានប្រព្រឹត្តជារឿយមិនមែនថារាល់ដងរាល់ថ្ងៃទេគាត់ថាដូចតាមរហូតមកដល់ពេលបច្ចុប្បន្ននេះចូល10ករណីនេះខ្ញុំបានប្រព្រឹត្តករណីកន្លងមកករណីធំៗហ្នឹងករណីហើយកន្លងមកករណីដែលថាយើងលុយតិចច្រើននេះយើងអាចចាំបានទេចំនួនប្រមាណករណីកន្លងមកករណីដែលខ្ញុំធ្វើកន្លងមកគឺតាមការចងចាំរបស់ខ្ញុំគឺដូចជាមាន3ករណីដែលបានទទួលទឹកប្រាក់ច្រើនពីករណីដែលខ្ញុំធ្វើថ្ងៃណាខ្លះខែណាខ្លះឆ្នាំណានៅ2026នឹងខែ4ហ្នឹងខ្ញុំបាន7ករណីខែ4មកខែ3វិញខែ3ជាស្អីថ្ងៃករណីខែ4ថ្ងៃណាខ្លះពីករណីខែ4គឺថ្ងៃទី10អីខែ4នៅមួយមែនតខែ3ថ្ងៃ9នឹងមួយដែរ29បាទខែ3បាទ2021មួយករណីនោះបាន6300មែនចូលដល់ខែ4បានទឹកប្រាក់ថ្ងៃទីម៉ានថ្ងៃមួយថ្ងៃមួយចាំថ្ងៃមួយថ្ងៃទី10បាទខែទី9បាទបាន$3,500រកធ្វើកម្មភាពមានគេបានពេលខ្លះខ្ញុំធ្វើតែម្នាក់ឯងប៉ុន្តែខ្ញុំបានពឹងពាក់ឲ្យដៃគូខ្ញុំមកខាងទៀតដែលគាត់នៅក្រៅដកទឹកដាក់ឲ្យកាលខ្ញុំសហការ2នាក់មាន2គ្នា2ទៅ3នាក់តែប៉ុណ្ណឹងឈ្មោះខ្លះតែមានឈ្មោះដូចគុណប្រពេចហើយនឹងសានវណ្ណីដែលតែងតែមានការសហការធ្វើសកម្មភាពច្រើនធនាគារឈ្មោះអ្វីខ្លះពីច្រើនគឺធនាគារ ACC ដែរហើយធនាគារទៀតហើយនឹង E-money ធនាគារពីហ្នឹង